Lexus RX300 មានប៊ូតុងសម្ងាត់មួយអាចដោះស្រាយបញ្ហាភ្លើងចាំងភ្នែកអ្នកបើកបរបានការបើករថយន្តនៅពេលយប់មានជួបប្រទះបញ្ហាជាច្រើនដូចជាភ្លើងងងឹតពិបាកមើលនិងជាពិសេសនោះគឺភ្លើងចាំងភ្នែកដោយសារតែភ្លើងចង្គៀងរថយន្តដទៃតែម្ដងទាំងដែលមកពីខាងមុខនិងមកពីខាងក្រោយដោយសារតែបែបនេះហើយទើបរថយន្តមួយចំនួនដូចជា Lexus RX300 ជាដើមមានមុខងារមួយសម្រាប់ជួយសម្រួលដល់បញ្ហាភ្លើងចាំងភ្នែកអ្នកបើកបរនៅកញ្ចក់កណ្ដាលសម្រាប់មើលខាងក្រោយលើរថយន្ត RX300 មានប៊ូតុងមួយសម្រាប់ដំណើរការមុខងារអង្គទី Glare Mirror ហើយប៊ូតុងនេះគឺជាប៊ូតុងអូតូជាធម្មតាប៊ូតុងអូតូនេះនឹងបើកមកដោយស្វ័យប្រវត្តិតែម្ដងនៅពេលដែលបញ្ឆេះរថយន្តតែអ្នកអាចចុចបើកវាបានបើសិនជាមុខងារនេះមិនដំណើរការស្រាប់នោះអង្គទី Glare Mirror នឹងធ្វើឲ្យកញ្ចក់កណ្ដាលសម្រាប់មើលផ្នែកខាងក្រោយឡើងពណ៌ទឹកតែស្រអាប់ជាងមុននៅពេលដែលមានពន្លឺចង្គៀងរថយន្តនៅពីខាងក្រោយចាំងប៉ះវាដំណើរការនេះប្រព្រឹត្តទៅបានដោយមានជំនួយពី sensor ចំនួន2គ្រាប់ដែលមួយមានទីតាំងស្ថិតនៅផ្នែកខាងមុខនិងមួយទៀតស្ថិតនៅផ្នែកខាងក្រោយនៃកញ្ចក់កណ្ដាលមើលក្រោយនោះ sensor ខាងក្រោយនឹងចាប់យកពន្លឺពីខាងក្រៅថាតើមេឃងងឹតយប់ឬភ្លៀងឬក៏ភ្លឺបើសិនជាមេឃភ្លឺនោះអង្គទី Glare Mirror នឹងមិនដំណើរការឡើយព្រោះរថយន្តដែលបើកបរលើដងផ្លូវពេលមេឃភ្លឺនឹងមិនបើកភ្លើងឡើយប៉ុន្តែបើមេឃងងឹតវិញ sensor ខាងក្រោយនឹងដំណើរការ auto mode ដោយវាធ្វើរួមគ្នាជាមួយនឹង sensor នៅខាងមុខនៅពេលដែលមានពន្លឺចង្គៀងរថយន្តនៅខាងក្រោយប៉ះនឹង sensor ខាងមុខរបស់កញ្ចក់កណ្ដាលមើលក្រោយនោះវានឹងធ្វើឲ្យកញ្ចក់នោះឡើងពណ៌ទឹកតែដើម្បីកុំឲ្យពន្លឺភ្លើងចាំងចូលភ្នែកខ្លាំងពេកគួរបញ្ជាក់ផងដែរថាមុខងារអង្គទី Glare Mirror នេះមិនមែនមានតែនៅលើកញ្ចក់កណ្ដាលសម្រាប់មើលក្រោយនោះទេប៉ុន្តែមានរថយន្ត model ខ្លះអាចឲ្យកញ្ចក់ត្រចៀកឆ្វេងស្ដាំប្រែពណ៌ស្រអាប់ដូចគ្នាម្យ៉ាងទៀតមុខងារអង្គទី Glare Mirror នេះក៏មាននៅលើរថយន្តប្រភេទផ្សេងៗក្រៅពី Lexus RX300 ផងដែរយានដ្ឋាន CDT ទទួលជួសជុលរថយន្តគ្រប់ប្រភេទឆែកត្រួតពិនិត្យបញ្ហាម៉ាស៊ីនរថយន្តដោយប្រព័ន្ធកុំព្យូទ័រទំនើបជាមួយនឹងជាងជំនាញនិងបដូរប្រេងម៉ាស៊ីនរថយន្តគ្រប់ប្រភេទទីតាំងម្ដុំបង្កើនទូគោកលើផ្លូវ516កែងស្តុបផ្លូវ355ឬខលទំនាក់ទំនងតាមលេខទូរស័ព្ទ011 67 16 16